ពុកម៉ែខ្ញុំទៅលាទៅរៀនសិនឯងពុកជួបកូនពុកផ្ដាំកូនទាំងពីរណាបាទកូនទាំងពីរកូនត្រូវតែខំរៀនព្រោះមានតែចំណេះវិជ្ជាទេចំឡងកូនឈ្មោះទៅរកភាពជោគជ័យជិះផុតពីភាពខ្មៅងងឹតណាកូនបាទពុកពុកហើយនឹងម៉ែកូនចាស់ចាស់ហើយពុកម៉ែគ្មានអ្វីចែកទៅដល់កូននោះទេគឺមានតែចំណេះវិជ្ជានេះហើយនេះជាបណ្ដាំរបស់ឪពុកណាកូនកូនយល់ទេយល់ពុកណាស់ពីលើរៀនអរគុណម៉ែអឺខំរៀនណាកូនខំរៀនណាកូននេះជាបណ្ដាំឪពុកផ្ដាំកូនធំឡើងកាលណាត្រូវប្រឹងសិក្សាមាសមួនចំណេះវិជ្ជាជាក្បូននាំកូនឆ្លងភពងងឹតបណ្ដាំឪពុកចាំទុកជាប់ក្នុងដួងចិត្តខំរៀនឲ្យមានគំនិតទើបកូនចេះគិតលឹងខុសដឹងត្រូវកុំប្រើជីវិតរូបកូនឲ្យដើរខុសផ្លូវរំពាត់ដោយភាពមងសៅនាំភាពខ្មៅខ្លៅចិត្តកាយាអោកូនមានឪពុកសូមកូនចាំទុកទោះកូនរៀននៅទីណាI'm not afraid to die.
ត្រូវប្រឹងជាយាមអូសាកុំយកវិជាមើលជាសត្វត្រូវចង់ជូរីហើយពើចង់ឃើញកូនដឹងខុសត្រូវសក្កដំរស់នៅក្នុងជីវិតកូនដងហើមចង់ក្រោយមុនជីវិតពុកសូនអំឡៃវិជាណាកូនជាកបូននាំកូនអត់ទុកលុយមានលុយឯលក់ដាច់ចំណាញ់មើលកន្លែង2ម៉ោងដល់ទៅរៀនគូថែមអាមានលុយស្នាមិនមានលុយទេមើលចុះលុយអាលុយមកទៅទីឆ្នាំទេតោះអាលុយមកកូនប្រពន្ធស្រីចាំសំដីឪពុកផ្ដាយផ្ដាំប្រឹងរៀនឲ្យចេះចាំនេះជាបណ្ដាំឪពុកផ្ដាំកូនធំឡើងកាលណាត្រូវប្រឹងសិក្សាមាសមួនចំណេះវិជ្ជាជាក្បូននាំកូនឆ្លងភពងងឹតបណ្ដាំឪពុកត្រូវចាំទុកជាប់ក្នុងដួងចិត្តខំរៀនឲ្យមានគំនិតទើបកូនចេះគិតលឹងខុសដឹងត្រូវកុំប្រើជីវិតរូបកូនឲ្យដើរខុសផ្លូវរំពាត់ដោយភាពមងសៅនាំភាពខ្មៅខ្លៅចិត្តកាយាតោកូននាងឪពុកសូមកូនចាំទុកទោះកូនរៀននៅទីណារត់ទៅកាន់តែចាំជូរីហើយទៅចង់ឃើញកូនដឹងខុសត្រូវសក្កដំរស់នៅជីវិតកូនដល់ហើមចង់ក្រោយមុនជីវិតពុកសូThank you.
នៅទីណាកូនត្រូវប្រឹងជាយាមអូសាកុំយកវិជាធ្វើជាសត្វត្រូវចង់ជូរីហើយពើចង់ឃើញកូនដឹងខុសត្រូវសក្តិដំរស់នៅជីវិតកូនដងហើមចង់ក្រោយមុនជីវិតពុកសូនអំឡៃវិជាណាកូនជាក្បូននាំកូនអត់ទុក